មិនចេះខ្ញុំបាត់លីសិនហើយអ្នកដែលមកគូមកមកហើយអ្នកដែលគូមកបាយជាប់មកសម្រេចការលោកមិនតបលោកទីប្រឹក្សាលូស៊ូនឹងជួយកលៀងមកសុំជួបទទួលភ្ញៀវនាំទៅបន្ទប់ដាក់សិភើបាត់ទៀតកងជីណានិញគឺបន្ទុកដាក់សិភើរបស់លោកឯងបាទចុះហាច់អីក៏អត់ឃើញមានសិភើមួយក្បាលអីសោះអញ្ចឹងខ្ញុំមកចាប់មួយក្បាលចោលមួយក្បាលពេលដែលមើលចាប់ទាំងអស់ហើយខ្ញុំដុតចោលអស់អញ្ចឹងហើយបានជាក្នុងបន្ទប់អត់មានសិភើសំដីលោកមួយម៉ាត់នេះខ្ញុំស្ដាប់ទៅមានអារម្មណ៍ស្និទ្ធស្នាលអូពីព្រោះនៅផ្ទះស្បើខ្ញុំនៅឡុងចុងមានសិភើលើលោកតែមួយក្បាលទៅប៉ុណ្ណោះសិភើអីប្រកតិទិនបើអត់មានវាខ្ញុំជាអ្នកប្រៃភ្នំនេះអាចភ្លេចសម័យកាលភ្លេចថ្ងៃខែអស់កុកជីឆៅឆៅលើកតបមកវាយភូមិភាគខាងត្បូងពួកមន្ត្រីនឹងមិនតបបកាយគ្នាមិនសម្រេចលោកមកចាស់ចាំតែលោកមកថ្ងៃស្អែកគឺសម្រេចនៅសាលធំនិយាយតាមត្រង់មកតើលោកមានគំនិតអីដែរកាលពីមុនឆាឆាគម្រាមស្ដេចបញ្ជាលើមន្ត្រីពេលនេះឆាឆាគម្រាមស្ដេចសម្លាប់ពូជស្ដេចហើយរឹតតែពង្រីកអំណាចកាន់តែធំឥឡូវនេះគេមានទ័ពដល់ទៅ1,000,000ចង់យកទឹកដីទាំងមូលជាងតុងជាកន្លែងតូចមួយមិនអាចទប់ទល់នឹងសត្រូវទេដូច្នេះខ្ញុំចង់ឲ្យលោកម្ចាស់ចុះចាញ់ឆាឆាទឹកដីតកោសុនបន្តបីចំនួនមកហើយមិននឹងអាចលើកជូនអគីបានទៅនេះយីរូជឹងគឺជាទឹកដីមហាហានប្រជារាស្ត្រទាំងអស់សុទ្ធតែជារាស្ត្រមហាហានបើមានសង្គ្រាមប្រជារាស្ត្រប្រកាសជាវេទនា100ឆ្នាំក្រោយតើពួកគេចេះស្ដីអ្នកណាគឺប្រកាសជាពួកយើងខ្ញុំមិនចង់ឲ្យពួកគេកោះភ្នត់ដូនតាខ្ញុំទេកងជីងជើងតង់យើងតបខ្លាំងស្បៀងបបោហើយមានរបងធម្មជាតិទៀតបើបដូរជីវិតប្រយុទ្ធឆៅឆៅមិនប្រកាសថាឈ្នះពួកយើងទីហេតុអីបានជាលោកសាច់ចំអកអោះខ្ញុំមិនមានសាច់លោកទេខ្ញុំសាច់លោកជឿចេញមិនស្គាល់កលៈទេសាហេតុអីក៏ថាខ្ញុំមិនស្គាល់កលៈទេសាលោកមិនតបឲ្យយោបល់ចុះចាញ់សំហេតុផលនិងសំកលៈទេសាណាលឺទេខុងមីងក៏ឲ្យយោបល់អញ្ចឹងដែរលោកឈុំមិញទៀតទេហើយខុងមីងហេតុអីបាត់ជាលោកនិយាយបាត់ដៃក្នុងដៃអញ្ចឹងមិនមែនខ្ញុំបាត់ដៃក្នុងដៃទេគឺព្រោះតែសម្លេងកងជិញដូចជាវាយក្បាលខ្ញុំមួយដំបងធ្វើខ្ញុំភ្ញាក់ពីសុបិនឆៃឆៅប្រកែប្រាតន់ណាកងជិញមិនមែនជាដៃគូគេទេតតតលីពូបុកជាមួយយិនសៅលឿពីលនិងលោកម្ចាស់ខ្ញុំទើបអាចទប់ទល់ជាមួយគេបានតែសម្លេង3នាក់នេះស្លាប់អស់លោកម្ចាស់ខ្ញុំម្នាក់ឯងទុកទុំមិនឈ្នះទេ
មានតែភីខ្លួនដល់ជើងមេដើម្បីជាពីសង្គ្រាមនេះខ្ញុំមានល្បិចមួយជាងតុងមិនចាំបាច់ចុចចាញ់គេក៏មិនចាំបាច់ថ្វាយសុសាក៏ណាត្រង់តែរកគុំទុកមួយបញ្ជូនមនុស្សពីរនាក់ទៅស៊ីឆាងឆៅឆៅនឹងដកតបចាញ់ភ្លាមមិនលើកធំអ្វីទៀតឡើយមនុស្សពីរនេះត្រូវជាងតុងអត់មានមនុស្សពីរនាក់នេះគឺដូចព្រៃឈើបាត់ឈើមួយដើមមហាសាគរបាត់ទឹកមួយធុងចឹងតើមនុស្សពីរនាក់ណាគឺស្រីស្អាតដាច់គេពីរនាក់ស្រីស្អាតដាច់គេណាអូទីច្រើនឆ្នាំមកនេះឆៃឆៅដើរវាយគ្រប់ទីកន្លែងពេលវាយបានក្រុងនោះគេតែងតែយកស្រីស្អាតដាច់គេប្រចាំក្រុងនោះស្រីដែលឆៃឆៅចាំបានជាងគេគឺកូនស្រីទាំងពីរនាក់របស់លោកម្ចាស់ឈឺនៅជាងតុងកូនស្រីបងឈ្មោះតាឈឺកូនស្រីប្អូនឈ្មោះស៊ីវឈឺឮថាតាឈឺនិងស៊ីវឈឺសត្វតែមានទឹកកសោដោយប៉យឺននិងស៊ីវឈីនឹងមានសម្រស់ដែលអ្នកផងសំស្ញៃខ្ញុំឮថាឆ្នាំទៅបនកំណត់ឆៃឆៅពេលលើកស្រាស្បត់ចំពោះទេវតាថាមួយជីវិតនេះខ្ញុំមានបំណងប្រាថ្នាទី2ទី1វាយយកទឹកដីទាំងមូលល្បីឈ្មោះរាប់ពាន់ឆ្នាំទី2យកស្រីតកោឈឺទាំងពីរនាក់មកកំណត់រហូតដល់ចាស់បើបានសម្រេចស្លាប់ក៏មិនសោកស្ដាយអាចោតយ៉ាងណាឆាឆាវាប្រមាថខ្ញុំពេកអីហេតុនេះបានជាលោកច្រឡោកខ្លាំងយ៉ាងនេះការពីបុរាណហ្វានអ៊ីដើម្បីការពីនគរយីនៅយុគស្រីស្អាតស៊ឺស៊ីទៅថ្វាយហ្វូឆាយទីផងទីបំផុតក៏កំចាត់នគរអ៊ូបានជួយលុបលាងការប្រមាថដែលធ្វើជាទីស្គប3ឆ្នាំក្រំតែស្រីពីរនាក់ពលលោកមិនចាំបាច់ស្ដាយទេអាចារ្យខុងមីងកៅឈិងគឺជាប្រពន្ធរបស់លោកម្ចាស់មុនកុងសុនឈើស៊ីវឈិងគឺជាប្រពន្ធរបស់កុងឈិងអូខ្ញុំមិនដឹងនេះនិយាយប្រៀបប្រាសុំតែស្លាប់សុំតែស្លាប់វិបុលវិបុលលោកតាមិនទៀតអើយខ្ញុំមិនហ៊ាននិយាយទេខ្ញុំមិនហ៊ាននិយាយទេបើនិយាយបំពេញលោកមិនតបអញ្ចឹងខ្ញុំស្លាប់ដោយគ្មានដីកប់លោកចាំនិយាយមកខ្ញុំមិនជឿឲ្យលោកនិយាយត្រង់បើលោកចេញមិនជឿទៅខ្ញុំមានតែប្រដៅជីវិតនិយាយបន្តទៀតបើឆៃឆាងដឹងថាតាឈឺគឺជាលោកស្រីសុនឈឺសៀវឈឺជាប្រពន្ធរបស់លោកអញ្ចឹងគេរត់ទៅចង់បានហេតុអីឆៃឆាងជាមនុស្សមានចំណុចចិត្តចម្លែកគេទុកស្រីកុំុំជាស្រីគ្មានឥទ្ធិពលទុកប្រពន្ធគេជាស្រីជក់ចិត្តដូចជាស្រីតកោជើប្រពន្ធចាំងជិញស្រីតកូលអ៊ូប្រពន្ធតូចយិនស៊ឺលោកស្រីពិនកូនប្រសាយិនសាំងនិងទៀវឆានប្រពន្ធលីពូសុទ្ធតែត្រូវឆៃឆាងដណ្ដើមយករឿងអាស្រូវរបស់ឆៃឆាងនិងចំនួនចិត្តចម្លែករបស់វាគេដឹងគ្រប់គ្នាទាំងអស់លោកមិនតត្រូវតែប្រយ័ត្នអាចចង្អែឆាឆាមួយជីវិតយើងមិនលឹកលែងអីដាច់ខាត់